ស្ងំស្ងំតារាស្រីបៃដួងជាសាច់ថ្លៃរួមគ្នាបើកជំនួយដល់ធំនៅខេត្តកោះកុងមានការចាប់អារម្មណ៍ជាខ្លាំងក្រៅពីបានឃើញតារាស្រីបៃដួងដែលពេលនេះបានក្លាយជាសាច់ថ្លៃនៅក្នុងនោះបើរួមគ្នាបោះទុនជាច្រើនម៉ឺនដុល្លារបង្កើតជំនួយអចលនទ្រព្យនៅខេត្តកោះកុងដែលអ្នកដាក់ដំណើរការនៅក្នុងពេលឆាប់ៗខាងមុខនេះគេចាប់បានថាបងប្អូនត្រកូលកុងដែលមានដូចជាលោកកុងរយុទ្ធជាម្ចាស់ហាងលក់សម្ភារបំពាក់រយុទ្ធនិងធ្លា
ដែលមានជាស្វាមីរបស់តារាចម្រៀងផាន់ម៉ូនីកានិងលោកគង់សុខអេងជាស្វាមីរបស់តារាចម្រៀងអេនធីថ្មីៗនេះដែរតារាស្រីទាំងបីដួងដែលមានប្រវត្តិជាអ្នកសិល្បៈហើយសព្វថ្ងៃកំពុងសោយសុខក្នុងជីវភាពយ៉ាងស្ទុកស្ដំនោះបានងាកមកចាប់ដៃគ្នាបង្កើតចំនួនអចលនទ្រព្យជាលក្ខណៈគ្រួសារដែលមានដូចជាដីលោផ្ទះលំហែជាដើមបន្ថែមពីលើមុខរបរជាច្រើនក្នុងដៃ ក្នុងនោះមានការសរសើរពីសំណាក់មហាជនក៏ដូចជាមិត្តភក្តិរួមអាជីពដល់សំណាក់របស់តារាស្រីទាំងបីដួងដែលមានឆ្អឹងអណ្ដែតជាពិសេសក្រៅពីពួកគេរកបានដៃគូដែលសុខសង្ឈីបរិលល្អនិងជាអ្នកចំណងជោគជ័យហើយពេលនេះគឺជាថាតារាទាំងបីនឹងកាន់តែមិនមានពេលវេលានៅក្នុងការងារសិល្បៈខណៈពួកគេរួមគ្នាបង្កើតមុខជំនួញធំបែបនេះ